ញ៉ាមួយចំនួនដែលរោស៊ីខុសច្បាប់ដែលពាក់ព័ន្ធនឹងបញ្ហាឆោបបោកប្រជាពលរដ្ឋពីរឿងក្រុមហ៊ុនដីមាសក្រុមហ៊ុនបរិយស្អីផ្សេងៗចំនួន4 5ក្រុមហ៊ុនរួចទៅហើយមកហើយហ្នឹងហើយថែមទាំងអង្គញាថ្មីនេះទៀតដែលធ្វើសកម្មភាពបាញ់សម្លាប់ប្រជាពលរដ្ឋស្លាប់អស់2នាក់ក្នុងរោងរបស់2នាក់បន្តទៀតបែរជាហេតុអីបុណ្យរានីនេះទៅពិភាក្សាប្រជុំគ្នាជាមួយនឹងក្រុមសមាគមអង្គការទៀតហើយលើសូថាទទួលជំនួយពីគេហៅថាជំនួយឬក៏ការបរិច្ចាគបាទបរិច្ចាគពីសមាគមអង្គការក្នុង1,000,000 ដុល្លារដើម្បីឲ្យកាក់ក្បាត់ហោមកម្ពុជាហ្នឹងហើយកាក់ក្បាត់ហោមកម្ពុជាហ្នឹងបងប្អូនអ្នកនាងដឹងហើយអ្នកណាជាប្រធានកាក់ក្បាត់ហោមកម្ពុជាហ្នឹងគឺប៊ុនរនីហ្នឹងឯងបាទប៊ុនរនីប្រពន្ធហ៊ុនសែននៅក្រៅត្រូវជាម្ដាយនាយករដ្ឋមន្ត្រីរបស់ហ៊ុនម្ដាយហ្នឹងអញ្ចឹងបានថានៅក្នុងជួររដ្ឋាភិបាលសប្ដាហ៍នេះគឺវាមានតែពួកគឺមានតែពួកក្រុមហ៊ុនហ្នឹងទេដែលគ្រប់គ្រងបាទដែលគ្រប់គ្រងទាំងអស់ហ្នឹងអញ្ចឹងបានជាក្នុងប្រទេសកម្ពុជាយើងវាអត់អាចទៅរួចទេវាអត់អាចដូរពីរឿងភាពអយុត្តិធម៌ទាំងអស់ហ្នឹងឲ្យមកបិរឹងបង្កងរឹងច្បាប់អនីតិរដ្ឋវិញបានដោយស្រួលទេពីព្រោះវាមានមកពីអាការស៊ីសំណូកបោកប្រាស់ណៃហើយបញ្ហានៅស្រុកខ្មែរហ្នឹងបងប្អូននៅពេលដែលពួកក្រុមអង្គការទាំងអស់ហ្នឹងចង់រោស៊ីចង់បានអ្វីអ្វីទាំងបានអ្វីអ្វីចង់បានដីកន្លែងណាចង់បានបើកក្រុមហ៊ុនកន្លែងណាពួកហ្នឹងមិនបាច់ឆ្លងកាត់ការដេញថ្លៃអីតាមច្បាប់តាមអីធម្មជាតិទេគឺមកបញ្ហាសោកលុយឬក៏មកក្នុងពិភាក្សាជាមួយប្រធានកាក់ក្បាត់ក្រមកម្ពុជាហ្នឹងហើយអានឹងហើយជាកន្លែងស្នូលមួយដោយពាក្យខ្មែរហ្នឹងថាប្តីស័ក4ពុនស័ក5ណាជួនកាលគេពួកហ្នឹងវាមិនអាចនិយាយមកសុកប៉ាន់អីជាមួយហ៊ុនសែនគឺវាសុកតបុនរនីហ្នឹងទៅគឺបុនរនីហ្នឹងទទួលយកធ្វើអ្វីៗទាំងអស់ជាដើម្បីយកលុយដាក់បញ្ចូលនៅនាមក្នុងនាមកាក់ក្បាត់ក្រមកម្ពុជាប៉ុន្តែយើងអាចឃើញថាកាក់ក្បាត់ក្រហមកម្ពុជានឹងដឹកនាំ30-40ឆ្នាំនឹងធ្វើអ្វីខ្លះធ្វើអីខ្លះជួយដល់អ្នកក្រពិតប្រាកដអត់មានទេហើយតាំងពីដើមមកយើងនឹងសួរឲ្យអាការដែលគ្រោះដែលធម្មជាតិប្រជាពលរដ្ឋក្រីក្រគ្នាអត់សុខអត់ទឹករកអីមិនបានយើងអាចឃើញកាក់ក្បាត់ក្រហមកម្ពុជារៀងកាក់ក្បាត់ក្រហមកម្ពុជានឹងចោះជួយដែរប៉ុន្តែចោះជួយតាពួកដែលគ្រប់គ្រងកណ្ដាប្រជាជនដូចគ្នាទេគេជួយប៉ុន្តែបើក្នុងប្រជាជនទូទៅអ្នកមិនគ្រប់គ្រងកណ្ដាគេគឺអត់បានទទួលជំនួយពីនឹងទាំងអស់បាទអត់បានទទួលជំនួយអ្វីពីកាក់ក្បាត់ក្រហមកម្ពុជានឹងទេបាទដងសូលេខសាត្រឹមត្រូវហើយមកលៀន5សែនបាទមិញខ្ញុំអ្វីដែលគេដាក់នេះតែមួយលៀនបាទខ្ញុំឃើញឯកសារនេះប៉ុន្តែនៅក្នុងស៊ីសេរីអីចុះផ្សាយគឺមួយលៀន5សែនដែលគេយកទៅឲ្យកាក់ក្បាលក្រុមយីហើយយើងដឹងហើយថាពួកតកោហ៊ុននឹងវាយកលុយទាំងគ្មានកាក់អៀនខ្មាស់អ្វីទាំងអស់ដោយឮថាពួកអង្គការនឹងវាប្រព្រឹត្តទាំងធ្វើអាក្រក់ប្លន់ដីប្រជាពលរដ្ឋបោកប្រាស់លុយប្រជាពលរដ្ឋយ៉ាងណាក៏ហើយវានៅតែសងំយកលុយនឹងអត់ដោយថាអត់មានការវិនិច្ឆ័យទទួលខុសត្រូវអត់មានការសឹកអង្កេតស្រាវជ្រាវតាមច្បាប់ទម្លាប់អីដើម្បីឲ្យរោគមុខឲ្យខុសត្រូវអ្នកណាដែលធ្វើបាបប្រជាពលរដ្ឋអ្នកណាដែលជាយុទ្ធជាមប្រជារាស្ត្រទាំងអស់ហ្នឹងយកមកកាត់អីតាមធម្មតាទេបងប្អូនអត់មានអ្វីក៏ឥឡូវសម្ដេចដាលេយើងចូលរួមជាមួយហើយយើងលើកគាត់ឡើងមកឲ្យគាត់មានមតិខ្លះក្នុងបញ្ហានេះបាទគាត់កំពុងបើកឡាន
អើយសុខទេតលេសុខសប្បាយទេបាទឡាបាទជម្រាបសួរបងបិសាចហើយជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់បាទអឺឃើញបងលើកប្រធានបទឡើងពីរឿងអឺសមាគមអុកញ៉ាហ្នឹងហើយឃើញអឺសរសើរពួកអុកញ៉ាក្រោយពេលដែលមានអឺយើងដឹងឲ្យអុកញ៉ាស្អុយជាច្រើនហើយរហូតដល់ខ្លាចបាទតែយើងនេះក៏តែមកសើចំណុចនេះដូចជាកំពុងតែទៀមដាមឬដងដាក់បងប្អូនយើងខ្លាំងហើយក៏ដូចជាការលើកទឹកចិត្តឲ្យអុកញ៉ាអស់ហ្នឹងកុំឲ្យមានការព្រួយបារម្ភគឺត្រូវបន្តបោកប្រាស់តទៀតធ្វើម៉េចរកលួយឲ្យជួយចកលហ៊ុនបាទអាហ្នឹងគឺជារូបភាពដែលយើងឃើញថាបុនតានេះកំពុងតែធ្វើហ្នឹងគឺចង់លើកទឹកចិត្តខាងហ្នឹងហ៎បងអឺត្រូវទៅជាការពិតលលេជាការពិតបើសិនជាក្នុងប្រទេសគេមួយដែលរបៀបច្បាប់ត្រឹមត្រូវគឺក្នុងឋានៈជាប្រពន្ធរបស់ស្អីប្រធានប្រសិទ្ធិអញ្ចឹងអតីតបងនោះប្រពន្ធរបស់បងរាប់ទាំងអស់បងរាប់ទាំងអស់ប្រពន្ធអតីតនាយករដ្ឋមន្ត្រីផងប្រពន្ធអឺបច្ចុប្បន្ននឹងជាប្រពន្ធប្រធានប្រសិទ្ធិផងហើយជាម៉ែនាយករដ្ឋមន្ត្រីទៀតជាម៉ែនាយករដ្ឋមន្ត្រីទៀតស្គាល់បាទម៉ែនាយករដ្ឋមន្ត្រីបាទអានឹងហើយដែលជាបញ្ហាធំមួយបើសិនជាក្នុងនាមអ្នកដែលស្រឡាញ់យុត្តិធម៌ពិតប្រាកដគេមិនចូលរួមជាមួយក្រុមអង្គការស្អុយឈ្មោះទាំងអស់ហ្នឹងឯងពីព្រោះអាអង្គការសមាគមអង្គការនឹងបង្កើតឡើងហ្នឹងគឺបង្កើតដើម្បីជាជក់ឈាមរះតែប៉ុន្តែពួកនេះវាអត់ចេះខ្មាស់អៀនទេលេវាអត់ចេះខ្មាស់អៀនវាវានៅតែទទួលលុយគេដោយសុបាយចិត្តយកលុយគេមកលៀន500,000ច្រើនអានោះខ្ញុំជឿថាមិនមែនយកលុយដើម្បីជួយសង្គ្រោះប្រជាប្រដ្ឋក្រីក្រទេពួកនេះវាយកលុយមកសោកដើម្បីបំបាត់មាត់គឺក្នុងនាមតាបុរាណីនឹងការពីក្រុមអង្គការនឹងបន្តទៀតបាទក្បួនវារឿងបងបងមិនស្អីបងអីមិនបាច់ហៅឈ្មោះគាត់ក៏បានដែរអ្នកណាក៏ស្គាល់ដែរឈ្មោះបុរាណីនឹងម្យ៉ាងទៀតឈ្មោះហ្នឹងក៏ជាឈ្មោះបដិវត្តទេឈ្មោះគេកែទេតាមពុតទៅឈ្មោះដើមនឹងសាមធៀងទេចឹងមិនប្របាក់បាទឈ្មោះដើមសាមហៀងហើយបងឯងមិនប្របាក់ហៅបុណ្យនេះបងហៅថាបច្ចៈនេះមកទៅហៅថាម៉ែហ៊ុនម៉ាណៃចឹងទៅបងថាម៉ែហ៊ុនម៉ាណៃបាទហ្នឹងគឺត្រូវណាបងយើងមិនអាចរកយើងបានទេព្រោះហ្នឹងគឺគាត់ជាម៉ែនាយករដ្ឋមន្ត្រីមែនបាទគាត់ជាម៉ែរបស់ហ៊ុនម៉ាណៃមែនអញ្ចឹងយើងអត់មានអីខុសទេបាទអញ្ចឹងអីបងដូចបែងថារឿងទទួលលុយគេហ្នឹងបងមានការសង្ស័យយូរហើយគេសង្ស័យច្រើនអ្នកហើយសង្ស័យយូរហើយថាស្ថាប័នកាកបាទក្រហមនេះណាគឺជាស្ថាប័នជួយលាងលុយកខ្វក់ដោយសម្ងាត់អានេះជាការសង្ស័យយូរឆ្នាំមកហើយបងបាទអញ្ចឹងលុយស្អីក៏ដោយអត់មានខ្មាស់មិនខ្មាស់ទេយូរយោទាំងអស់ឲ្យតែគេបរិច្ចាគឲ្យតែគេឲ្យពីព្រោះអាហ្នឹងគេជាលបែងតែគេអាចនឹងធ្វើការលៀងលុយក៏ខ្វាក់លៀងលុយបែបបានមកពីអំពើពុកលួយហ្នឹងបងដឹងត្រូវចន្ទ្រជុំការជួយលៀងលុយពួកលោកគ្រឿងយានពួកចិនដែលចូលមករុស្ស៊ីស្រុកខ្មែរហ្នឹងគឺអាលុយបោកប្រាស់តាមអនឡាញទាំងអស់ហ្នឹងវាអាចបង្វិលចូលទៅពួកក្រុមអង្គការហ្នឹងតលេដើម្បីទិញដីទិញអាហ្នឹងសង់បារីសង់ហ្នឹងហើយបង្វិលអញ្ចឹងខ្ញុំជឿថាពួកនឹងពួកអុកញ៉ានឹងវាមានលុយម្លឹងម្លឹងខ្ញុំជឿថាការរកស៊ីជាមួយអុកញ៉ានឹងវាតកតងនឹងពួកចិន
អាលៀងលួយខ្មៅអារឿងគ្រឿងញៀនអារឿងបោកប្រាស់តាមអនឡាញសពបែបយ៉ាងនោះខ្ញុំជឿចឹងពីព្រោះថ្មីថ្មីនេះយើងដឹងហើយដែលប្រទេសសិង្ហបុរីបញ្ជូនជនជាតិចិនដែលមានសញ្ជាតិជាខ្មែរត្រឡប់មកប្រទេសកម្ពុជាវិញដោយគេចាប់បាននៅប្រទេសសិង្ហបុរីហ្នឹងអាវិបញ្ហាលៀងលួយខ្មៅហ្នឹងគេជឿនៅខ្មែរវិញដល់ពេលមកដល់ប្រទេសកម្ពុជាយើងគឺពួកហ្នឹងដូចស្ងាត់ឈឹងដូចបិទអត់មានព័ត៌មានដូចអត់មានចាត់ការរឿងអូវច្បាប់រឿងអីនេះមកទាំងអស់ហើយថ្មីថ្មីហ្នឹងយើងដឹងហើយគឺមានជនជាតិចិនម្នាក់ដែលជាប់បញ្ជីឈ្មោះបញ្ជីខ្មៅក្នុងអន្តរជាតិដែលជាជនបោកប្រាស់លៀងលួយកខ្វក់បែរជាហ៊ុនសែនឲ្យធ្វើជាស្អីលេខរដ្ឋលេខាធិការឬក៏អ្នកជំនាញការអ្នកជំនួយស្អីរបស់គេទេអានោះខ្ញុំមិនដឹងអានឹងពិតប្រាកដទេបាទប៉ុន្តែយើងឃើញគេផ្សាយគ្រប់គ្នាសត្វតែពួកជនជាតិចិនដែលលៀងលួយខ្មៅនឹងដែលគេអត់តែមកជួងតែគេតែតាំងលៀងលួយបាទហ្នឹងបាទសរសៃហ៊ុនម៉ាត់បានីបាទសរសៃបងប្អូនដែលចូលមកក្រោយហ្នឹងហើយដាលេក៏ធ្វើដំណើរផ្លូវឆ្ងាយបាទក៏ឆ្លៀតចូលមកដើម្បីផ្ដល់ជជែកលេងជាមួយគ្នាពីព្រោះនៅខាងនោះមិនតន់យកមិនតន់ល្ងិតហ្មងខាងនោះនៅថ្ងៃដល់ហើយកៀងមកដែរបងប្អូនចឹងសុស័យសខាសុស័យសុស័យបងប្អូនមកក្រោយបងមិនស្អាតចង់ជម្រាបបងប្អូនយើងឲ្យហើយណាគួរហ្នឹងតែបងមិនស្អាតចង់ជម្រាបបងប្អូនយើងឲ្យគាត់ដឹងផងបើសិនជាពេលខ្លះបាត់រូបភាពខ្ញុំឬក៏បាត់សម្លេងហ្នឹងគឺអ៊ីនធឺណិតព្រោះកំពុងតែនៅតាមផ្លូវបាទនៅតាមផ្លូវនៅឡើយហ្នឹងអញ្ចឹងហើយចិត្តតែភ្នំតែនៅកណ្ដាលភ្នំវាមានព្រៃស្រុកអាកៀងមកដល់តំបន់នេះវាមានព្រៃបាទតែភ្នំអញ្ចឹងខ្លាឆ្លូតបាត់រូបភាពហ្នឹងនៅទៅដល់រនណាឥឡូវឆ្លងកាត់ដល់ណាហើយអឺខ្ញុំចិត្តដល់យូថាហើយចិត្តបានទៅជីកាត់កន្លែងជីកាត់ផ្ទះលពូសិថាចង់ហើយចូលលេងផ្ទះគាត់តិចទៅពូសិថាចង់គាត់នៅយូថានឹងគាត់បាទខាងថៃឡាភិបាអត់មានមិនមានកម្មាធិការធ្វើអីទៅពូដូចជាមិនអំណោយផលសោះបើមានទេបាទហ្នឹងហើយខ្ញុំចេះតែថាទេបើឆ្លងកាត់តែផ្លូវហ្នឹងប៉ុន្តែបងប្អូនដឹងស្រាប់ហើយម្ដប់ហ្នឹងគេហៅថាជាមិនតន់ចូលទឹះមិនទៅខាងលិចនៅអាមេរិកទេដូចចំនៅកណ្ដាលប្រទេសសហរដ្ឋអាមេរិកម្ដប់ខាងហ្នឹងសម្បូរព្រៃភ្នំវាលអត់សូវមានឈើទេបងប្អូនអត់សូវមានដូចទឹះខាងកើតនេះទេនៅខាងកើតនេះបានសម្បូរព្រៃភ្នំហើយនឹងឈើនៅដើមឈើហើយនឹងតលៃស្ទឹងនៅខាងនោះម្ដប់នេះគឺសម្បូរអាស្ថានភាពដីដូចនៅArizona អញ្ចឹងណាដូចយ៉ាងកញ្ញាបាទសបោដីអញ្ចឹងឯងទៅភ្នំតងោលបាទខ្សាច់សបោខ្សាច់ហ្នឹងដីថ្មដីគ្រុះទៅទេបាទបាទសត្វស្ពហ្នឹងកូស៊ូថាធ្វើដំណើរពី Texas ទៅ Washington State ហ្នឹងប្រហែលជាប្រមាណម៉ោងទៅ Portland Oregon 2000ម៉ាលបងអូនិយាយចំទៅឆ្ងាយណាស់បងប្អូនខ្ទង់8 10ម៉ោងទៅ1992ម៉ាលហ្នឹងហើយបាទ1992ម៉ាលបងប្អូនចំណាយពេលប្រហែលជា GPS វាថាបើយើងបើកអត់ឈប់28ម៉ោងបើយើងបើកអត់ឈប់28ម៉ោងហ្នឹង GPS ចូលប្រាប់ចូល2ថ្ងៃកន្លះហើយបងប្អូននិយាយចំទៅមកយ៉ាអញ្ចឹងយើងបាទយើងមិនអាចបើកអត់ឈប់បានទេយើងត្រូវចូលចាក់សាំងហ្នឹងហើយ
បាត់ដៃបាត់ជើងអញ្ចឹងណាយ៉ាឈប់សម្រាប់ដេកទេពេលយប់បាត់ទាំងយប់ទៀតបាទឈប់គេងគេងតាមផ្លូវតែយ៉ាណាស់អូខេហ្នឹងហើយធ្វើដំណើរសុខសบายដល់បងប្អូនដែលលេងឲ្យសុខសบายបាទហ្នឹងហើយបងប្អូននៅនេះជាជីវភាពនៅសហរដ្ឋអាមេរិកគេអត់សូវចង់ជិះយន្តហោះទេបើជិះបើកឡានហ្នឹងវាសុខសบายគឺគេអាចឃើញទេសភាពស្រស់ស្អាតតាមផ្លូវឆ្លងកាត់រដ្ឋមួយទៅរដ្ឋមួយគឺប៉ិនហត់នឿយដែរបងប្អូនដល់ថ្នាក់2ថ្ងៃហ្នឹងមិនធម្មតាទេ28ម៉ោងហ្នឹងវាមួយថ្ងៃកន្លះមួយថ្ងៃកន្លះហើយបាទវាជាវិញជាបងបើថាយើងនិយាយពីថាហត់នឿយវាមិនប្រហែលទេគ្រាន់តែថាព្រោះយើងអង្គុយយើងមានពេលយើងអង្គុយគ្រាន់តែយើងភ័យដែលថាយើងយកចិត្តទុកដាក់ទៅនឹងផ្លូវឯនឹងឡានហ្នឹងណាពីព្រោះឡាននេះច្រើនយើងប្រើយើងមានអា cruise control អាហ្នឹងយើងចុចកំណត់ល្បឿនវាជាប់ទៅគឺវាវាយើងអាចជន់ជើងឯងជើងទីយើងអាចដាក់តនេបានយើងអាចដកជើងមកតនេបានគ្រាន់តែយើងត្រៀមសម្រាប់ប្រាំងចាប់ប្រាំងក្នុងពេលអីណាមួយហ្នឹងណាប៉ុន្តែបើទៅតែផ្លូវហ្នឹងយើងមិនដាក់ត្រង់ហើយមិនមានឡានអីទេយើងអាចដកជើងតនេបានយើងចុចអា cruise control ហ្នឹងទៅឲ្យវារក្សាល្បឿនឡានហ្នឹងត្រឹមតែបងប្អូនគាត់ធ្វើដំណើរតាមផ្លូវជុំការសេវាវាល្អទេឬតិចឬតិចដាច់តិចឬតិចដាច់ចឹងវាធម្មតាដែរគាត់គាត់ទៅចូលរួមដើម្បីឲ្យនេះប៉ុន្តែខ្ញុំគិតថាសម័យនេះគឺសម័យទំនើបហើយលើដំណើរផ្លូវឆ្ងាយចឹងបងប្អូនគេមានឡានចេញថ្មីរបស់ Elon Musk គឺ Tesla ហ្នឹងគេមានហៅថាAutopilot បងប្អូនឡាននឹងវាអាចបើកខ្លួនឯងបច្ចុប្បន្នក៏វាមានប្រព័ន្ធបាទសួស្តីហេតណាប៉ែតសួស្តីសៀងង៉ែតបាទហ្នឹងហើយគាត់ដាច់ទៀតហើយដាច់ទៀតបងដាច់បាត់ហើយអូខេត្រូវបងភ័ក្រអណូបាទណាជួយសូមឲ្យព្រះចាស់ជួយការពារបងតាឡេអុយផងហ្នឹងឲ្យគាត់ធ្វើដំណើរឲ្យមានសុវត្ថិភាពទៅរត់ឆ្ងាយបងប្អូនចម្ងាយបើកធម្មតាបើយើងបើកអត់ឈប់28ម៉ោងប៉ុន្តែមនុស្សយើងត្រូវការសម្រាកយើងគិតទៅថា2ថ្ងៃបានដល់បងប្អូន2ថ្ងៃយើងត្រូវសម្រាកបើកឡាន8ម៉ោងជាប់ឲ្យមួយថ្ងៃបើក8ម៉ោងយើងត្រូវតែសម្រាកឈប់ឡានដេកសម្រាកសិនបាទបានមានកម្លាំងញ៉ាំអីងូតទឹកអីហើយបាទយើងមានកម្លាំងអាចបើកទៀតនឹងជាកត់ឧស្សាហ៍បើកឡានហ្នឹងទឹកទឹកទៅមកមិនងាយហើយទៅចំណាយពេលយូរទៅថាមួយទឹកថ្ងៃច័ន្ទត្រឡប់មកវិញហេថ្ងៃនេះចូលថ្ងៃសៅរ៍អរហីបាទនេះរ៉ាមែនមែនចឹងឯងមែនចង្អាយពីថៃទៅយូរនឹងចិត្តឯងបើពីតិចសះរហូតទៅដល់ខាងអរិកិតហ្នឹងគឺយើងមើលទៅចង់ឆ្ងាយខ្លាំងណាស់បាទវាចង់ព្រំបតុលមួយទៅព្រំបតុលមួយគាត់ try ចូលមកម្ដងទៀតមិនតែចូលអត់ជាប់ទេជួយលៀងសុស្ដីបាទសុស្ដីហ្នឹងថ្ងៃនេះមិនដែរឯងសម្ដេចដាលេគាត់កំពុងធ្វើដំណើរតាមផ្លូវហ្នឹងគាត់ឆ្លៀតចូលរួមជាមួយដែរប៉ុន្តែចូលអត់ជាប់អមាញ់មិនចូលហើយដាច់មកវិញឥឡូវគាត់សាកល្បងចូលម្ដងទៀតមកពីសេវាធ្វើដំណើរតាមផ្លូវណាធ្វើដំណើរតាមផ្លូវឥឡូវយើងគាត់ចូលមកបានទៀតយើងលើកមកម្ដងទៀតបងប្អូននេះជំរាបសួរមកសាទៀតបងត្រឡប់មកវិញដាច់សេវាឥឡូវចូលដល់ជាក្រុងគេមានអ៊ីនធឺណិតវិញណងចូលជាក្រុងជាមានអត្តនិណងហើយមានគេថាផែចម្ងាយផ្លូវពី
ពីថៃទៅយួនខ្ញុំថាពីថៃទៅយួនហ្នឹងវាជិតជាងទេបើនេះធំណាស់បាទពីអាមេរិកនេះតទៅប្រទេសដល់អូរ៉េហ្គនហ្នឹងវាជាប់ព្រំប្រទល់កាណាដាហើយពីព្រំប្រទល់មិចស៊ីកូទៅដល់ព្រំប្រទល់កាណាដាគឺឆ្ងាយណាស់បាទបងវាអាចយើងមិនអាចថាឆ្ងាយនឹងលោកពូសិដ្ឋាចង់ថាមកទៅដល់រដ្ឋយុធាមកជិត20ម៉ោងបាទនឹងទេអូខេហ្នឹងហើយបងប្អូនអារឿងបញ្ហាអឺលឺអឡោទេតលេផែអត់អីទេហ្នឹងហើយហ្នឹងហើយបងប្អូនអឺក៏សាលងព្យាយាមចោះចុះមកពិភាក្សាជាមួយយើងដែរប៉ុន្តែអ៊ីនធឺណិតអឡោបាទអ៊ីនធឺណិតអឡោគាំងទៀតហើយសង្ឃឹមថ្ងៃមួយហ្នឹងហើយអឺជាការពិតអឺខ្ញុំធ្លាប់ធ្វើដំណើរពីខាងជើងអាមេរិកនេះទៅដល់ខាងត្បូងអាមេរិកចំណាយពេលមក24ម៉ោងមកមុនគឺអស់កន្លះពេលទេគាត់ថាគួយមកកន្លែងយើងមើលទៅផ្លូវហ្នឹងបើកឡានគឺអស់កន្លះមែនទេបាទពីព្រោះធ្វើដំណើរឆ្ងាយអាយើងបើយើងក៏អង្គុយធម្មតាក៏យើងអស់កម្លាំងដែរយើងអង្គុយធម្មតាយើងអាចដេកយើងអាចតម្រេខ្លួនប៉ុន្តែបើពេលយើងបើកឡានយើងត្រូវតែប្រុងប្រយ័ត្នមើលផ្លូវចនិចខ្លាចរឿងអ្វីកើតឡើងបាទអានឹងហើយបានថាហត់នឿយអស់កម្លាំងយើងមើលទៅដូចអង្គុយមួយកន្លែងក៏ពិតជាអស់កម្លាំងដែរមនុស្សយើងគឺមិនអាចធ្វើចឹងបានមនុស្សយើងដើម្បីឲ្យស្រួលមានការដើរខ្លះអង្គុយខ្លះធ្វើអ្វីៗខ្លះបាទស្ងៀមបណ្ដើស្ងៀមតាមកន្លែងគឺអត់ស្រួលខ្លួនប្រហែលនេះបាទអឺហ្នឹងហើយបងហាន់ណាប៉ែពី Oregon Oregon ជាប់ Washington State បាទលីសាមកកើតពីថៃទៅយួនមួយចាំអាមក្តាមហ្នឹងហើយអូខេហ្នឹងហើយបងប្អូនឥឡូវយើងចូលដល់ប្រធានបទទី2របស់យើងរឿងបញ្ហាបូរនីនៅពីក្រោយខ្នងហ្នឹងយើងបញ្ចប់ប៉ុណ្្នឹងចុះបាទពីព្រោះភាគច្រើនអឺបងប្អូនយើងប្រហែលជាដឹងហើយទោះសមាគមអង្គការហ្នឹងគេបង្កើតគេប្រមូលពួកអ្នកមានទាំងអស់ហ្នឹងប្រមូលផ្ដុំគ្នាខ្លះជាក្រុមខ្លះជាសមាគមគឺដើម្បីចម្រិតទីលុយពួកអង្គការហ្នឹងពួកអង្គការហ្នឹងដែលរោលលុយចិញ្ចឹមពួកតកូលុនហ្នឹងឲ្យគ្រប់គ្រងអំណាចពេលព្រោះហ្នឹងវាបានផលចំណេញពីគ្នាទៅវិញទៅមកបាទបងប្អូនកន្លែងហ្នឹងអង្គការចេញក្រៅរោលលុយបោកប្រាស់ប្រជាពលរដ្ឋហើយកេងប្រវ័ញ្ចដីធ្លីរបស់គាត់ឲ្យដល់អត់តែដីធ្លីកន្លែងណាក៏ដោយបងប្អូនកន្លែងណាក៏ដោយឲ្យតែប៉ះពាល់ដែលមានពួកទាហានមួយឯតការពារដេញពីជីវរដ្ឋចេញហ្នឹងគឺរបស់ពួកតកូលហ្នឹងហើយរបស់ពួកអង្គការហ្នឹងគេបិជាពីហ្នឹងហើយដើម្បីយកដីធ្លីហ្នឹងដល់ពីសល់មិញបញ្ហាជាមួយនឹងដល់ខេត្តកាចេះសល់មិញខេត្តកាចេះដែលប្រជាជននាំគ្នាធ្វើដំណើរពីខេត្តមកស្វាគមន៍មកបាតកម្មមកទៀមទាហ៊ុនសែនជួយដោះស្រាយពីបញ្ហាដីរបស់គាត់ដែលក្រុមហ៊ុនយួនឈូឆាយោហ្នឹងអាហ្នឹងហើយជាសិតតពពន់មួយពតកលទាំងអស់ដើម្បីសញ្ញេចុះហត្ថលេខាឲ្យសម្បត្តិដីឲ្យពួកអស់ហ្នឹងបាទឲ្យគ្រប់គ្រងដើម្បីទាញឥឡូវគាត់មកដល់វិញហើយឥឡូវយើងលើកមកទៀតបាទបាយតាលេទៅជាប់ទៀតហើយបងប្អូនអូខេនេះការធ្វើដំណើរហ្នឹងប្រហែលជាអត់សេវាទេដាច់ទៀតហើយបាទដាច់ទៀតហើយអូខេឥឡូវខ្ញុំចូលដល់ប្រធានបទទី2បងប្អូន
ចាំលើពីដំណើរនឹងបន្តិចអូខេនេះអឺងងស្រាប់ទាំងអស់គ្នាប្រទេសកម្ពុជាបានបង្ហាញឲ្យឃើញថាចាប់តាំងពីក្រោយការសម័យអង្គរមកសង្គមកម្ពុជាមានចំនួនបបែកនៅគ្នាជាច្រើនសតវត្សរហូតទឹកដីមួយចំនួនធំត្រូវបាត់បង់ទៅប្រទេសក្បែរខាងថែមទៀតក្នុងរយៈប្រមាណ500ឆ្នាំមកនេះកម្ពុជាបានដែលស្គាល់ពីក្តីសោកសានឬរស់ក្នុងសោកសន្តិភាពបានយូរអង្វែងនោះឡើយហើយក៏មិនឃើញមានអ្នកដឹកនាំណាម្នាក់អាចស្វែងរកដំណោះស្រាយសម្រាប់ចំនួនផ្ទៃក្នុងកម្ពុជានិងធ្វើឲ្យកម្ពុជាមានក្តីសុខសบายបានច្រើនទសវត្សរ៍នោះដែរកម្ពុជាទើបស្គាល់សន្តិភាពនិងក្តីសុខសាន្តនៅប្រមាណជាង20ឆ្នាំចុងក្រោយនេះប៉ុណ្ណោះក្រោមការប្រឹងប្រែងដោះស្រាយវិបត្តិដ៏ស្មុគស្មាញរបស់កម្ពុជាដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្រាប់ខ្ញុំយើងឃើញថាសម្ដេចតេជោជាតួអង្គមេដឹកនាំដ៏អូខេមកវិញបាទអូខេអឺនឹងតែលេអ្វីនេះខ្ញុំលើកពីប្រធានបទទី2ឬក៏តែលេមានអីបន្ថែមពីបញ្ហារឿងអង្គការមរណីនៅពីក្រោយខ្នងហ្នឹងទេឬក៏ម៉ែយុអីហ្នឹងទេយើងមានបន្ថែមទៀតចាំបន្ថែមម៉ែហ៊ុនម៉ាណែតម៉ែនាយករដ្ឋមន្ត្រីបើឯងអាកន្លែងម៉ែហ្នឹងបែរតែដាក់ឲ្យធ្ងន់តិចណាម៉ែហ្នឹងហើយអត់អីបងចាំស្ដាប់ទៅនៅបណ្ដាចេះមុននឹងបាច់ខ្ញុំភ្លេចប្រាប់ចេះបងគាត់មានបងប្អូនយើងគាត់ថាចង្ងាយពីប្រទេសថៃពីថៃទៅយួនណាណាគឺអត់ទេបងពីព្រោះពីថៃទៅយួនហ្នឹងខ្ញុំរៀនខ្ញុំចាំថាប្រទេសខ្មែរយើងបណ្ដោយចង្ងាយ560គីឡូម៉ែត្រទេតទឹង440បាទតទឹង440បណ្ដោយ560គីឡូម៉ែត្រអញ្ចឹងមានន័យថាពីព្រំដែនមកខាងទៅព្រំដែនមកខាងអាយនឹងគឺត្រឹមតែ560គីឡូម៉ែត្រទេហើយបើយើងគិតជាម៉ៃត្រឹមតែ400ប្រហែលជា200 400ម៉ៃ350អត់ទេបងលើសហ្នឹងប្រហែលជា300ជាង300តែ400ម៉ៃចុះខ្ញុំថាប៉ុណ្្នឹងចុះហើយពីនេះទៅពីតិចសាសនេះទៅនោះ2000ម៉ៃអញ្ចឹងគឺច្រើនជាងគ្នាឡើង5ដងជាង5ដងអត់អីទេអញ្ចឹងយើងបកត្រឡប់ទៅវិធានបទយើងវិញបងបងខ្ញុំចង់ស្ដាប់មើលគេនិយាយសរសើរមិនអួតអីមិនគាត់ថាយើងឃើញអារូបភាពហ្នឹងវាអាក្រក់ពេកណាបុណ្យរនីធ្វើហ្នឹងអាក្រក់មែនតើកំពុងទៅតទៅគេចាប់អត់បានទៀតដល់បងប្អូនដាច់ទៀតហ្នឹងបុណ្យរនីចេញមកធ្វើរឿងចេញមកធ្វើអញ្ចឹងបងបាទត្រឹមត្រូវហើយហ្នឹងហើយបាទកាន់ទៀតដល់លីហ្នឹងហើយស្ដាយដែរបងប្អូនពីព្រោះគាត់ចង់ចូលរួមប៉ុន្តែសេវាវាអត់ល្អបាទដោយសារផ្លូវធ្វើដំណើរឆ្ងាយហើយល្បឿនឡានលឿនវាឆ្លងកាត់រដ្ឋនីមួយៗទៅរដ្ឋមួយសេវាចាប់អត់ល្អបាទបើសិនជា
ឈប់នៅមួយកន្លែងអត់អីបងប្អូនប៉ុន្តែអានេះក៏ធ្វើដំណើរឆ្លងកាត់អញ្ចឹងវាអាចសេវាចាប់ចាប់អត់បានបាទវាឆ្ងាយពេកបាទត្រឹមត្រូវហើយបងប្អូនអឺកូនសេចមានគាត់ថាប្រទេសខ្មែរគ្មានទេដឹកនាំមានតែមេចៅផលអំណាចពីបកដតីដើម្បីដំណើរយកទៅគ្រប់គ្រងអូខេអឺនឹងអឺគាត់ដាច់ទៅទៀតហើយបាទគាត់ដាច់ទៀតហើយអឺទស្សនវិស័យសង្គមណាប្រាប់មកខេតកោហ៊ុនសែនហ៊ុនម៉ាណែតប្រទេសកម្ពុជាទឹកដីខ្មែរមិនមែនជាកម្មសិទ្ធិរបស់កោហ៊ុនទេពួកខ្វាច់គាត់ជាតិហ៊ុនសែនបរនីហ៊ុនណៃនេះជារាជខ្មែរត្រូវតែងើបឈរព្រមគ្នាចាប់ជួកទៅធ្វើឲ្យខ្មែរបងប្អូនហ្នឹងហើយអឺទស្សនវិស័យសង្គមប្រហែលជាគាត់មានបញ្ហាជាមួយតកូលហ្នឹងធ្វើបាបគាត់ខ្លាំងណាស់បានកំខមមិនរបស់គាត់ម្ដងគឺតែតែសង្កត់ធ្ងន់លើទៅលើពួកតកូលហ្នឹងខ្លាំងណាស់បានសង្ឃឹមថ្ងៃមួយគេថាតកូលហ្នឹងធ្វើអ្វីតកូលហ្នឹងមិនដែលធ្វើឲ្យបានល្អម្ដងណាទេដោយបរិសុទ្ធនោះទេបាទគាត់ចង់និយាយអញ្ចឹងបាទសាន់រ៉ៃក៏និយាយផ្ទុយនៅសល់ដីតូចតែតកូលហ៊ុនបង្ហើយលមមឲ្យទៅយួនហើយបាទអឺតាមទៅអឺសធិរីគ្មានចំនួនណាដឹកនាំធ្វើឲ្យរលីសម្បត្តិជាតិដោយតកូលហ៊ុនទេអឺត្រឹមត្រូវតើបងប្អូនយល់ទេបងប្អូនគ្រប់ត្រូលទេដែលថាកម្ពុជាក្នុងរយៈពេល500ឆ្នាំនេះអត់មានសន្តិភាពមិនអាចបង្រួមជំរុំជាតិបានលើកលែងតែសម័យជាង20ឆ្នាំមកនេះក្រមការដឹកនាំរបស់ហ៊ុនសែនហ្នឹងបានធ្វើឲ្យប្រទេសកម្ពុជាយើងឯកភាពគ្នាមានសុខសន្តិភាពតើបងប្អូនយល់ស្របពាក្យហ្នឹងទេបាទចំពោះខ្ញុំវិញខ្ញុំថាមិនមែនចឹងទេទោះបីក្រមការដឹកនាំរបស់តកូលហ៊ុននេះក៏មិនគ្មានសុខសន្តិភាពអីដែរបាទរហូតដល់សប្តាហ៍នេះខ្ញុំយល់ស្របថារយៈពេលកម្ពុជាយើងក្រោម500ឆ្នាំយើងដឹងហើយប្រទេសយើងត្រូវបានសក្រៀមញោមញីដោយសារប្រទេសជិតខាងវាយដណ្ដើមទាមទារកាន់កាប់ទឹកដីហើយដោយសារតែពូជស្ដេចមេដឹកនាំនឹងច្បាំងគ្នាដើម្បីដណ្ដើមអំណាចគ្នាម្នាក់ទៅពឹងមួយម្នាក់ទៅពឹងប្រទេសមួយដើម្បីមកសម្លាប់កាប់សម្លាប់តបងប្អូនឯងឈាមជ័រគ្នាឯងខ្ញុំទទួលស្គាល់រឿងនឹងពិតមែនរយៈពេល500ឆ្នាំមកហ្នឹងប៉ុន្តែហេតុអីហ៊ុនសែនមកអួតថាមានតែខ្លួនឯងទេបាទធ្វើឲ្យប្រទេសជាតិរីចម្រើននៅក្នុងរយៈពេល20ឆ្នាំនេះខ្ញុំអត់ជឿមិនមែនហ៊ុនសែនធ្វើទេបាទមិនមែនការអត់មានការរួបរวมជាតិគ្នាជាផ្លុំមួយនៅអ្វីដែលហ៊ុនសែនអួតទេហ៊ុនសែនកំពុងតែមកក្រាបប្រជាជនកំពុងតែក្រាបអ្នកប្រជាធិបតេយ្យហើយក៏មិននិយាយថាសុខសន្តិភាពឯសោះសុខសន្តិភាពតបពួកតកូលហ៊ុនទេប្រជាជនខ្មែរទូទាំងប្រទេសអត់មានសុខសន្តិភាពតែមួយទេអានេះអ្វីដែលយើងមើលឃើញម្ដងសប្ដាហ៍នេះមើលអព្ភិក្រសច្ចធម៌បានជ្រាបសួរចូលមកពាក់កណ្ដាលហើយអត់អីទេនឹងឲ្យតែបានចូលមកគឺយើងសប្បាយចិត្តនឹងហ្នឹងអត់អីទេតលេហ្នឹងអត់បញ្ហាទេបើកឡានចេះឲ្យមានសុវត្ថិភាពកុំឲ្យមានកុំឲ្យនិយាយផងបើកឡានផងគឺយើងភ្លេចក្នុងការដោតអារម្មណ៍ដើម្បីមើលផ្លូវបាទមើលផ្លូវនឹងឲ្យបើកឡានទៅឲ្យសុបាយចិត្តនោមប្រយ័ត្នឲ្យសុខសบายតាមផ្លូវបាទអរគុណអូខេនឹងបងប្អូនស្ដាប់បន្តទៀតអូសំខាន់ដល់ខ្លាំងហើយមានភាពឆ្លៀសវៃមួយនៅក្នុងរបបប្រវត្តិសាស្ត្រកម្ពុជារយៈពេលជាង500ឆ្នាំចុងក្រោយនេះពីព្រោះបន្ទាប់ពីសម្ដេចលោកកាន់ជាមេដឹកនាំកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1985មកគឺកម្ពុជាបានប្រែក្លាយមុខមាត់
ហើយអំណាចនិងប្រជាប្រិយភាពរបស់សម្ដេចតេជោក៏អាចមានការប្រែប្រួលរហូតមកដល់បច្ចុប្បន្ននេះខ្ញុំអាចនិយាយបានថាលោកមិនតាន់បាត់បង់នៅអនុភាពមិនតាន់បាត់បង់នៅប្រជាប្រិយភាពក្នុងចំណោមបណ្ដាប្រជាប្រដ្ឋខ្មែរអ្នកនយោបាយខ្មែរក៏ដូចជាអ្នករដ្ឋការទាំងក្របខ័ណ្ឌផ្ទៃក្នុងប្រទេសទាំងក្របខ័ណ្ឌអន្តរជាតិបងប្អូនយល់ស្របទេកន្លែងហ្នឹងយល់ស្របទេថាការហ៊ុនសែនដឹកនាំតាំងពី8 5មកហ្នឹងតើជាស្នាដៃរបស់ហ៊ុនសែនដឹកនាំហ៊ុនសែនដែលរំដោះប្រទេសពីខ្មែរក្រហមហ្នឹងតើពិតប្រាកដទេឬមួយក៏ជាមធ្យោបាយយើងនឹងស្រាប់ហើយក្នុងរយៈពេល500ឆ្នាំនេះគឺសៀមនៅថៃនឹងព្យាយាមគ្រប់គ្រងប្រទេសខ្មែរយើងគ្រប់គ្រងហែកទឹកដីខ្មែរយើងជាពីរបងប្អូនឥឡូវយើងត្រឡប់ទៅប្រវត្តិសាស្ត្រវិញប្រទេសខ្មែរយើងបើកុំបានបារាំងចូលមកទៅដាក់អាណានិគមប្រទេសបារាំងយើងគេបែងចែកជាពីររួចហើយមកជាហៀងទន្លេមេគង្គមកខាងលិចនេះគឺក្រោមការគ្រប់គ្រងរបស់សៀមមកជាហៀងខាងកើតទន្លេមេគង្គគឺក្រោមការដឹកនាំរបស់យួនហើយគេបានដោឈោះបាត់ហើយដោយបើសិនជាអត់មានអាណានិគមពួកអឺរ៉ុបចូលមកគ្រប់គ្រងទេខ្ញុំជឿថាខ្មែរយើងបាត់បង់ទឹកដីបាត់ហើយអាហ្នឹងយើងត្រឡប់ទៅប្រវត្តិសាស្ត្រក្រោយមកវិញប៉ុន្តែនៅពេលដែលយើងទទួលបានឯករាជ្យមកពីបារាំងបានឯករាជ្យមកសៀមនោះដឹកនាំប្រហែលជាបាន10ឆ្នាំជាងបានឯករាជ្យហ្នឹងយើងអាចទទួលស្គាល់ថាវាភាពសบายខ្លះដែរប៉ុន្តែក្រោយមកគឺប្រទេសជិតខាងហ្នឹងគេរៀបចំយុទ្ធសាស្ត្រដើម្បីធ្វើឲ្យខ្មែរយើងច្បឹងច្បោះមានសង្គ្រាមបន្តទៀតហើយអ្វីដែលហ៊ុនសែនឡើងមកកាន់អំណាចហ្នឹងតាមរយៈដែលយួនវាយបានហ្នឹងគឺជាគម្រោងការរបស់យួនហូជីមីងអាចដឹកគម្រោងការតំណាយឈ្មោះទៅខាងលិចមកហ្នឹងទេគុំមកអួតថាខ្លួនឯងនេះបានដឹកនាំឲ្យប្រទេសមានរីចម្រើនណាដោយសាសនាដៃខ្លួនឯងអត់មានទេបងប្អូនអានេះជារឿងបោកប្រាស់មួយទាំងស្រុងបងប្អូនយើងកុំទទួលស្គាល់នៅទាំងវើកោអកបជាវិធិបោកប្រាស់បងប្អូនទាំងអស់នេះសម័យហ៊ុនសែនសម័យហ៊ុនម៉ាណែតនេះបងប្អូនអ្វីដែលគេធ្វើមួយគេមានកៅថាមានពួកសិល្បៈនឹងច្រៀងហែហូលើកជើងលើកអោតែងបទចម្រៀងក្រណាហ៊ុនម៉ាណែតទៅសិង្ហបុរីក៏មានបទចម្រៀងដែលដើម្បីលើកបង្កើតអានេះជារឿងមួយដ៏អាម៉ាស់បំផុតបើមេដឹកនាំដែលល្អដល់សម្រាប់ប្រទេសជាតិមែនយើងមិនបាច់ចាំបាច់ឯណាមានអ្នកចម្រៀងឯណាមកច្រៀងអបអរសាទរលើកតម្កើងអាខ្លួនឯងអាចបានធ្វើអ្វីទាំងអស់សោះបាទមកបោកប្រាស់គេសិនថាស្អីស្អីគុណអំណាចខ្លួនឯងមេដឹកនាំដល់ខ្លាំងខ្លាខ្លាំងខ្លាស្អីក្រមប្រជាគេក្រមអំណាចយន្តដែលគេលើកបន្ទប់មកហើយខ្លួនឯងខ្លាំងណាបងប្អូនខ្ញុំអាកន្លែងនេះខ្ញុំមិនទូស្គាល់អ្វីទាំងអស់បាទលេខសេធារីត្រូវហើយស្ដាប់សំដីវានេះគួរខ្នាញ់ហ្នឹងហើយអ្វីដែលវាធ្វើវានិយាយហ្នឹងវាធ្វើឲ្យខ្នាញ់វាធ្វើឲ្យយើងខឹងធ្វើឲ្យយើងមោះម៉ៅដែលរឿងមិនពិតសោះរឿងខ្លួនឯងដែលជាអាយ៉ងគេលើកមកបន្ទប់ដើម្បីបំរើនយោបាយគេសោះមកអួតឯងជើងខ្លាំងណាធ្វើឲ្យខ្មែររោគរួមជាតិហើយបំភ្លេចចោលអស់អារឿងប្រវត្តិសាស្ត្រដែល23ដុល្លារ91ដែលអន្តរជាតិជួយជ្រោមជ្រែងឲ្យខ្មែរមានសន្តិភាពនិងសន្តិជញ្ញាអន្តរជាតិទាំងអស់បំភ្លេចចោលទាំងអស់គិតតែខ្លួនឯងទីមួយដឹកនាំទេហ៊ុនសែនហ្នឹងមានសមត្ថភាពណាស់ដែលធ្វើឲ្យប្រទេសមានរីចចម្រើនបើកុំមានអន្តរជាតិមានសហរដ្ឋអាមេរិកមានអង្គពិភពលោក United Nations ដើម្បីជួយជ្រោមជ្រែងទាំងអស់ហ្នឹងតើហ៊ុនសែនមានសមត្ថភាពទេហើយបើកុំមានអង្គការសហជាតិមានអន្តរជាតិនៅពីក្រោយជួយដាក់សម្ពាធយូណាណូយហ្នឹងតើមានមុខហ៊ុនសែនដល់សប្តាហ៍ថ្ងៃនេះប្រឡោះស
្រុកខ្មែរនឹងវាបាត់បង់បាត់យូរទៅហើយដោយសារតែមានអន្តរជាតិនឹងបាត់យូរមិនអាចធ្វើបានបានលើកបន្តហ៊ុនសែននឹងមកយើងនិយាយច្បាស់ចឹងបងប្អូនបើសិនជាកុំមានបើកុំមានពួកអណានិគមនឹងគេប្រកាសច្បាប់មានច្បាប់អន្តរជាតិណាម្លេះហើយវាអត់មានស្រុកខ្មែររហូតដល់នៅតែយួនវាវាយមកគ្រប់គ្រងបាត់ហើយវាមិនបាច់លើកបន្តហ៊ុនសែនលើកបន្តណាមកធ្វើជាមេដឹកនាំជំនួសវាទេបើសិនជាវាអាចគ្រប់គ្រងបានវាដាក់គ្នាវាដឹកនាំបានហើយបងប្អូនវាដាក់ជានាយករដ្ឋមន្ត្រីយួនហើយវាមិនបាច់ចាប់បាច់ដកតបចេញអីទាំងអស់ហ្នឹងគឺហ៊ុនសែននេះគឺភ្លេចគុណល្មើសគុណមិនគិតខ្វល់ខ្វាយពីការដែលជួយរីចម្រើនដល់សពថ្ងៃនេះគឺដោយសារតែប្រទេសលោកខាងលិចទេដើម្បីគេជួយឲ្យមានសេដ្ឋកិច្ចរីចម្រើនហ្នឹងមិនមែនហ៊ុនសែនតែមានសមត្ថភាពទេគេជួយរាល់តែឆ្នាំដោយគិតថ្លៃឲ្យខ្លួនឯងដើម្បីកំណាចខ្លួនឯងអត់គោរពនៅសិលធម៌អត់គោរពនៅច្បាប់រដ្ឋធម្មនុញ្ញដែលបានចារឲ្យធ្វើឲ្យគេដកចិត្តធ្វើឲ្យគេផ្ដាច់ចំនួនខ្លះមួយចំនួនដល់10ជីវរដ្ឋខ្មែរបានជាសពថ្ងៃនេះទៅជាពាក់គេចិនវ៉នកោឲ្យនឹងមិនដឹងខ្លួននេះបងប្អូននៅអួតតែខ្លួនឯងខ្លាំងដឹកនាំប្រទេសរីចម្រើនទៀតបាទកន្លែងនេះមួយខ្ញុំមិនទទួលស្គាល់ទេគេកំពុងបំវាយប្រវត្តិសាស្ត្រខ្មែរបាទត្រឹមហ្នឹងត្រឹមត្រូវរស់មិនយូរបើហ៊ានយូរមិនមែនដឹកនាំដោយសារសកលហ៊ុនទេគឺដឹកនាំដោយសារយួនតកូលហ៊ុនជាអាយ៉ងម្ចាស់យួនបាទជាការពិតខ្ញុំជឿថាបងប្អូនខ្មែរយើងទូទាំងប្រទេសគេយល់ឃើញអញ្ចឹងគេដឹងកាយអស់ហើយប៉ុន្តែដោយសារវាប្រើអំណាចបំបិទមាត់គេអ្នកណាហ៊ាននិយាយយួនចាប់គេដាក់គុកនឹងហើយបានជាវាចេញមកវាធ្វើអីតាមអំពើចិត្តដើម្បីឲ្យគេគ្រប់គ្រងប៉ុន្តែណាគ្រប់គ្រងបើគេស្គាល់កាយច្បាស់ហើយគឺកាយហ៊ុនសែនកាយអាយ៉ងយួនទៅមិនមែនហ៊ុនសែនមានអំណាចអីណាខ្លាំងមករំដោះប្រទេសជាតិពីពួកខ្មែរក្រហមបានពួកខ្មែរក្រហមហ្នឹងក៏ចូលល្បិចកលរបស់យួននៅហាណូយហ្នឹងដែរបានជាគ្រប់គ្រងប្រទេសហ្នឹងបើកុំជួយយួននៅពីក្រោយខ្នងជួយវាយលន់នល់ហ្នឹងក៏ខ្មែរក្រហមហ្នឹងមិនអាចដឹកនាំគ្រប់គ្រងប្រទេសបាន3ឆ្នាំ8ខែហ្នឹងបានដែរបាទបងប្អូនអានេះជាយុទ្ធសាស្ត្រជានយោបាយរបស់យួនដំណើរឆ្ពោះទៅទិសខាងលិចហ្នឹងហើយមិនបាច់ចាំហូតសែនមកនិយាយថាខ្លួនឯងអស់ចាររំដោះប្រទេសទេអាហ្នឹងយើងអត់ទទួលស្គាល់ទេបាទអរសង្ឃឹមថ្ងៃមួយប្រែคลายមកមាត់ជាប់លេខ2រាប់ពីក្រោយមកវិញបាទប្រទេសហេឆានបំផុតក្នុងស្កលលោកលីសាលូណាអាមួយនេះបើនេះចិត្តវិញឲ្យញាត់មាត់វាមកយកអញយកមាត់ដល់កែយើងកំកាន់ផ្ទាល់បាទមកលីសាលូណាព័ត៌មានក្នុងស្រុកស្រុកតែលើកជើងជន់ក្បត់ជាតិទាំងអស់បាទក្នុងស្រុកគេអត់ជឿទេជាការពិតសានរៃជាការពិតខ្ញុំជឿថាបងប្អូនខ្មែរក្នុងស្រុកមានអណាចង់មើលចង់ស្ដាប់ហ្នឹងប៉ុន្តែពួកវាខំតែងរឿងបោកប្រាស់បងប្អូនហើយអារឿងហ៊ុនសែនតែង20មិថុនាគេឆ្លងកាត់សុកយួនគេនិពន្ធរឿងគុននេះសិតតែរឿងខ្លាំងខ្លាយបោកប្រាស់ទាំងអស់បាទអត់មានការពិតទេអារឿងនយាយចេញពីមាត់ហ៊ុនសែនមកគ្មានអណាជឿទេបងប្អូនបាទកុំគ្រេណូជ្រេងណាស់លើសំដីពងស្អីពងឯកសារនឹងបាទសន្តិភាពអីពលរដ្ឋវេទនាទឹកនៃរອບលៀនអ្នកបាទជួអែនលៀងថាសែតបោកលុកសាយបាទរស់មកយូរត្រូវណាស់បាទកែវសុជាត្រាកោតបាទជាជាខ្លួនល្អម្លឹងមានស្នាមដៃហើយតែវិញមានបោះឆ្នោតហើយស្រីត្រូវត្រូវកែវសុជាត្រាក៏ភាសាក៏និយាយខមមិនក៏ល្អត្រូវបាទខ្លួនឯងជឿជាអំឡងឡើងនឹងរំដោះប្រទេសហេតុអីមិនហ៊ានលេងល្បែងប្រជាធិបតេយ្យដែលអន្តរជាតិគេទទួលស្គាល់ថាប្រទេសយើងជាប្រទេសប្រជាធិបតេយ្យដែលមានសេរីពហុបកដែលមានបោះឆ្នោតរៀង5ឆ្នាំម្ដងរើសនាយករដ្ឋមន្ត្រី
ហេតុអីមិនហ៊ានបោះឆ្នោតឲ្យត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញទៅបើចាំរំលាយបកគេសពបែបយ៉ាងតាំងពីគណៈបកហ៊ុនសពេចនឹងរំលាយគេដល់គណៈបកជាតិខ្មែរគណៈបកសំរងស៊ីធ្វើបាបគេរហូតហើយលើរបស់គណៈបកសង្គ្រោះជាតិរហូតដល់ភ្លើងទៀនទៀតបងប្អូនដែលជាគណៈបកនៅដែលប្រជាធិបតេយ្យគឺគណៈបកប្រឆាំងនឹងរបបផ្ដាច់ការពិតប្រាកដហ៊ុនសែនរំលាយចោលអស់បើខ្លាំងឡើងឡើងចាំរំលាយបើប្រជាជនគ្រប់គ្រងឡើងឡើងហើយយើងហេតុអីមានហ៊ានបោះឆ្នោតបណ្ដានេះបងប្អូនដឹងហើយគ្មាននរណាគេដឹងជាងហ៊ុនសែនទេហ៊ុនសែនដឹងខ្លួនឯងថាប្រជាជនឈប់គ្រប់គ្រងហើយបានជាហ៊ុនសែនប្រើអំណាចផ្ដាច់ការដើម្បីគៀបសង្កត់យកតំណែងយកអំណាចនឹងឲ្យក្រុមគូសាដឹកនាំបន្តទៀតបាទបងប្អូនអានឹងហើយដែលយើងទទួលស្គាល់កាពិតហើយហ៊ុនសែនលើកបន្តហ៊ុនម៉ាណែតហ៊ុនម៉ាណែតឡើងតាមជើងខៅអូនោះក៏អត់មានអ្នកគ្រប់គ្រងអំណាចជាប្រិយភាពទៀតហ៊ុនសែនចេញមកសម្លុតប្រជាប្រដ្ឋសម្លុតអ្នកប្រជាធិបតេយ្យទៀតដើម្បីជួយឲ្យហ៊ុនម៉ាណែតពីព្រោះហ៊ុនសែនដឹងថាហ៊ុនម៉ាណែតបើសិនជាបោះឆ្នោតដោយសេរីយុទ្ធគឺចាញ់គេដាច់ហើយយើងដាក់អ្នកណាក៏បោះឆ្នោតឈ្នះហ៊ុនម៉ាណែតដែរបងប្អូនហ៊ុនម៉ាណែតគាត់តែមានឈ្មោះមករៀននៅក្រៅប្រទេសការពុតហ៊ុនម៉ាណែតអត់មានចេះអីរឿងគេថាយុទ្ធសាស្ត្រដឹកនាំប្រទេសជាតិយុទ្ធសាស្ត្រនយោបាយសេដ្ឋកិច្ចអត់មានទាំងអស់ចេញមកដល់តាក់ម៉ួយគេបាទបងប្អូនវាមិនដែលមានយុត្រនត្រៃមេដឹកនាំប្រទេសមួយទៅមួយចេញដល់តាក់ម៉ួយគេនេះរឿងមួយដែលអន់បំផុតបាទគ្រីស្ណាកនមុខមាត់ស្អីហ៊ុនសែនខ្លាចគ្រប់យួនដល់បាទជើងកាត់ដីឲ្យយួនហើយចិញ្ចឹមប្រជាជនយួនទៀតបាទសិតខមមិនឡត្រឹមត្រូវបងប្អូនត្រឹមត្រូវបាទមិននិយាយនឹងសេះលើកជើងមិនដាច់នឹងវាហៅថាវាបានលុយបានចាយនឹងមានតំណែងពួកវាបាទផលានប់ you absolutely right លោកប្រុសហ៊ុន family do nothing good for ខ្មែរហ៊ុនសែន destroy everything in Cambodia ជាការពិតផលានប់ណារិនហ៊ុនសែនខ្លាំងខ្លាដោយគ្មានចំណេះសិនាប្រាក់ឋានៈដឹកនាំល្អអរគុណពេលគេផ្ដល់ថវិកាច្រើនជួយមកឲ្យក្រុមខ្លួនរាមគឹមហ៊ុនសែនគម្រាមបោកបាទមកពូទារីចម្រើនពួកវាពួកក្រខ្លែងជាមហាសទ្ធិយល់អូខេខ្ញុំអានខមមិនជម្រាបសួរហេហេលីបាទជម្រាបសួរខ្ញុំអានខមមិនទស្សនវិទ្យាសង្គមខែឆ្នាំ2085មកនេះខ្វាក់ហ៊ុនសែនវាបំផ្លាញខ្ទេចខ្ទីអស់រលីងហើយអ្នកនិយាយបែបនេះត្រូវបិទមាត់ចេញហើយយើងចាប់កាត់អណ្ដាតឯងវិញប្រយ័ត្នបោកកៅសម្បុនបាទនិយាយបោកកៅ 99% ហើយរបបចោលនេះយើងត្រូវតែផ្ដួលរលំចោលរបបផ្ដាច់ការសម្លាប់កូនខ្មែរយើងអស់ជាង5លានអ្នកដល់បច្ចុប្បន្ននេះពួកក្បត់ជាតិខ្មែរហ៊ុនសែនហ៊ុនម៉ាណែតដឹកនាំធ្វើកិច្ចការយូនចិនកុំនេះប្រាប់ឯងថាឈប់និយាយទៅយើងនៅខ្ញុំអត់ចង់និយាយពាក្យហិង្សាទេបងប្អូននៅក្នុងការ live show នេះយើងខ្លាចពាក់ព័ន្ធនឹងបញ្ហាខុសច្បាប់ Facebook បាទបាទបងប្អូនបានត្រឹមត្រូវបើបោះឆ្នោតត្រឹមត្រូវតកូលហ៊ុននឹងស្ពីមែនហ្នឹងបាទខ្ញុំនិយាយបងប្អូនសប្ដងហ៊ុនតកូលហ៊ុននឹងបោះឆ្នោតត្រឹមត្រូវមែនណាតាមច្បាប់តាមអន្តរជាតិតាមអ្វីដោយ23ដុល្លារម្ដងសប្ដងនេះខ្ញុំជឿថាយកតែរោទៅ10កៅអីមិនបានមកជាការពិតបាទ
នឹងអាលក្ខមកជុំក្រោយគេក៏អត់បញ្ហាដែរបាទអេសាក់មេបាទនឹងបងប្អូនយ៉ាលើយើងស្ដាប់សំឡេងតរតិបន្តិចទៀតសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺជាមេដឹកនាំកម្ពុជាមួយរូបដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាធំធំរបស់ជាតិជាច្រើននិងធ្លាប់បានឆ្លងកាត់ជាច្រើនសម័យកាលនៃដំណើរប្រវត្តិសាស្ត្ររបស់កម្ពុជានៅក្នុងការដោះស្រាយបញ្ហាដ៏ស្មុគស្មាញរបស់កម្ពុជាជាពិសេសពាក់ព័ន្ធនឹងមហាអំណាចនេះសម្តេចតេជោហ៊ុនសែនគឺជាអិសរាជជនជាន់ខ្ពស់មួយរូបដែលមានភាពប្រសពពិននៅក្នុងការដោះស្រាយបញ្ហាជាច្រើនរបស់ជាតិជាតិទស្សនវិជ្ជានយោបាយយើងឆ្ងល់ថាតើហ៊ុនសែនដោះស្រាយអ្វីខ្លះបញ្ហាប្រទេសជាតិជាមួយនឹងមហាអំណាចតើដោះស្រាយជាមួយមហាអំណាចមួយណាគឺមានតែតត្រូគេទៅចឹងទៅអង្វរគេដើម្បីឲ្យគេការពារក្រុមគូសាររបស់ខ្លួនដើម្បីឲ្យគេបង្ការពីអំណាចប្រទេសយើងជាប្រទេសដែលប្រជាធិបតេយ្យប៉ុន្តែយើងទៅពាក់ព័ន្ធជាមួយប្រទេសកុម្មុយនីសអារឿងនោះជាបញ្ហាខុសច្បាប់ធម្មធម្មនៃជាបញ្ហាក្បត់ជាតិមួយបងប្អូនអារឿងនេះបើនិយាយពីពុនពីហ៊ុនការដឹកនាំរបស់ហ៊ុនសែនយើងចង់និយាយថាមិនឲ្យយើងមិនឲ្យយើងតាក់ទងនឹងបញ្ហានឹងពួកប្រទេសកុម្មុយនីសទេដូចជាសហរដ្ឋអាមេរិកការដឹកនាំក្នុងពិភពលោកបើថាប្រទេសជាតិត្រូវការតំណែងនោះគ្នាមែនប៉ុន្តែគោលនយោបាយរវាងសេរីអនុគមនេះខុសគ្នាយើងគ្រាន់តែរោស៊ីនៅចំណាត់ការជាមួយគ្នាបញ្ហាសេដ្ឋកិច្ចយើងអាចរោស៊ីមួយគុំនេះបានប៉ុន្តែរឿងបញ្ហានយោបាយយើងអត់មានតាក់ទាញអីជាមួយគ្នាឲ្យយកពួកគុំនេះមកឲ្យគ្រប់គ្រងនៅលើទឹកដីខ្លួនឯងឲ្យឥទ្ធិពលគុំនេះចូលមកក្នុងប្រទេសជាតិយើងខ្លួនឯងអ្នកជាតិតៃអត់មានចឹងទេសាររដ្ឋអាមេរិកគេរោស៊ីជាមួយប្រទេសកុម្មុយនីសមែនដូចប្រទេសចិនប្រទេសកូរ៉េខាងត្បូងប្រទេសណាផ្សេងៗមែនប៉ុន្តែរឿងបញ្ហានយោបាយគេបិទចិត្តអត់មានពាក់ព័ន្ធគ្នាទេអានគេប្រុងប្រយ័ត្នកន្លែងណាវាខ្លាចខូចនឹងឥទ្ធិពលសេដ្ឋកិច្ចខ្លាចខូចនឹងឥទ្ធិពលនយោបាយប្រជាធិបតេយ្យរបស់គេគេអត់នីឡំហ្នឹងទេប៉ុន្តែការហ៊ុនសែនអួតថាខ្លួនឯងដោះស្រាយរឿងធំធំបញ្ហាប្រទេសជាតិជាមួយនឹងមហាអំណាចធំធំខ្ញុំមិនជឿថាហ៊ុនសែនមានលទ្ធភាពដោះស្រាយផ្លិចតែខ្លួនឯងហើយគេដោះស្រាយទីសម្រងសម្រួលគេជួយឲ្យខ្លួនឯងមានសន្តិភាពមានការបោះឆ្នោតសេរីយុទ្ធធរតាមពី1,123 ដុល្លារអានោះជាបញ្ហាអន្តរជាតិគេរៀបចំមកឲ្យទេមិនមែនហ៊ុនសែនទៅដោះស្រាយទៅចរចាជាមួយគេទេនេះគឺយើងក៏និយាយការពិតអញ្ចឹងបងប្អូនមិនបាច់និយាយបោកប្រាស់គេយើងទៀតទេជាជនខ្មែរគេដឹងគ្រប់គ្នាទាំងអស់ហើយបាទសកលថ្ងៃមួយបើមានចៅច្រើនក្នុងស្រុកសប្តាហ៍ថ្ងៃនេះត្រកូលហ៊ុនអាចនឹងជាប់ឆ្នោត10អីដែរបាទហ្នឹងហើយយើងឥឡូវវាខ្លាំងខ្លាយើងបោះឆ្នោតឲ្យតាមច្បាប់មើលតាមច្បាប់អន្តរជាតិតាមច្បាប់អ្នកប្រជាធិបតេយ្យមើលឲ្យ UN United Nation ចូលត្រឡប់មកវិញមើលចាំដាក់សង្កេតការបោះឆ្នោតដោយការពិភពកើ93ចឹងទៅហើយដូចជាក្នុងឆ្នាំ2013ដែលមានគេទទួលស្គាល់អន្តរជាតិចូលសង្កេតការការបោះឆ្នោតអីឲ្យច្បាស់លាស់មើលខ្លួនឯងខ្លាំងក្លាហានចឹងប៉ុន្តែអត់មានទេយើងចឹងហើយមកបងពួកកុំនេះវាប្លន់គេវាសម្លាប់គេហើយវាមកនិយាយខូចមូលមកកាច់ចោតគេទៀតបាទបងប្អូនបានពូវ៉ានដូវ៉ែនជ្រាបសួរបាទអាយគឺមានន័យថាការប្រើប្រាស់នៅសិល្បៈឬក៏វិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាក្នុងស្ថានភាពចាប់កាំងគឺជារឿងមួយសំខាន់បំផុតប្រវត្តិនៃការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជារបស់យើងប្រមាណអាណត្តិកន្លងទៅឆ្នាំ1993ឆ្នាំ1998ឆ្នាំ2003
ឺយើងសុទ្ធតែមានបញ្ហាការចាប់កាន់នយោបាយក៏ប៉ុន្តែទស្សនវិជ្ជាសំខាន់មួយដែលយើងយកមកអនុវត្តនៅក្នុងការដោះស្រាយភាពចាប់កាន់ខាងនយោបាយនៅក្នុងប្រទេសកម្ពុជារបស់យើងគឺនយោបាយឈ្នះឈ្នះការសម្របសម្រួលគឺដោះស្រាយយ៉ាងណាធ្វើឲ្យគ្រប់ភាគីទាំងអស់ឈ្នះទាំងអស់គ្នាហើយអ្នកដែលឈ្នះសំខាន់ជាងគេគឺប្រជាពលរដ្ឋគឺប្រទេសជាតិយើងខ្ញុំមិនជឿថាអ្នកដែលឈ្នះសំខាន់គឺប្រជាពលរដ្ឋគឺប្រទេសជាតិយើងខ្ញុំថាប្រជាពលរដ្ឋប្រទេសជាតិយើងគឺចាញ់ទាំងអស់មិនមែនជានយោបាយឈ្នះឈ្នះទេអានយោបាយហ្នឹងគឺនយោបាយយន្តឈ្នះបងប្អូនឃើញហើយគឺឥឡូវគេសង់ស្តូបយួនក្រុង24ខេត្តក្រុងហើយឥឡូវគេមានអាសង់ក៏មានឈ្នះឈ្នះហ្នឹងបន្តទៀតបងប្អូនហេតុអីវាចាំបាច់មានអាស្តូបយួនអាស្រី2នាក់កូនក្មេងហើយឥឡូវវាមានអាមានឈ្នះឈ្នះបន្ថែមទៀតតើវាតំណាងអ្វីតើចាំបាច់ទេបងប្អូនហើយអានឹងជាការប្រជាជនខ្មែរយើងឈ្នះទីសប្តាហ៍នេះប្រជាជនខ្មែរយើងរស់ដោយវេទនានៅក្រោមការដឹកនាំរបស់ហ៊ុនសែនហ្នឹងហើយប្រជាជនជនជាតិយួនមករស់នៅដោយសុខសบายនៅពេញនឹងពេញទាំងទូទាំងប្រទេសកម្ពុជាមានតែហៅឲ្យដីកាត់ដីឲ្យជនជាតិរស់នៅទៀតហើយចំពោះប្រជាជនខ្មែរគ្នាឯងដេញគ្នាតំណាត់តំណែងមិនឲ្យគ្នារស់នៅដោយសុខសบายទេតើកន្លែងណាមួយដែលថាខ្មែរយើងអនុយោបាយឈ្នះឈ្នះទៅប្រជាជនខ្មែរទាំងមូលឈ្នះវាអត់ឃើញកន្លែងហ្នឹងអត់ឃើញកន្លែងហ្នឹងត្រូវឲ្យមកពីពួកនេះវាបកស្រាយមូលបង្កាច់ទាំងស្រុងអាយើងគ្នាអ្នករងគ្រោះសោះចោតគ្នាវេទនាចងប់ហើយអួតថាប្រទេសជាតិរីចម្រើនអាកន្លែងហ្នឹងហើយដែលយើងគួរឈឺចាប់ដែលបកប្រាស់គេសម្រាប់យ៉ាងទាំងអស់កន្លែងបាត់នៅក្នុងប្រទេសណាសំលុយគេប្រទេសនោះអាហ្នឹងហើយគេហៅថាដកស្រាយទេលីសាបកជាអ្នកតោគ្នាតែប៉ុណ្ណោះនរណាមិនដឹងបានសន្តិភាពបានស្ថិរភាពបានការអភិវឌ្ឍវិបុលភាពយុត្តិធម៌សង្គមហើយបន្តមកឆ្នាំ2008 2013 2018យើងឃើញថាបំរែបំរួលនៃនយោបាយខ្មែរគឺរូបមន្តរបស់ខ្មែរដោះស្រាយស្ថានភាពនយោបាយភាពចប់កាំងនយោបាយនៅក្នុងស្រុកខ្មែរហើយវាអាចជាមេរៀនមួយជាម៉ូដលមួយសម្រាប់ប្រទេសផ្សេងៗដែលមានស្ថានភាពដូចយើងបងប្អូនមិនបាច់ឈ្មោះអួតជាមេរៀនជាម៉ូដលឲ្យប្រទេសផ្សេងៗគេយកត្រាប់តាអាណាដែលគេយកសម្រាប់តាមអានយោបាយប្លន់គេហ្នឹងបងប្អូនហើយយកបាយលួចស្លឹកឆ្នោតហ្នឹងតាប្រទេសណាដែលគេយកតាមគេមិនយកតាមគេបើសិនជាយើងមានវិជ្ជាចង់បានប្រជាធិបតេយ្យពិតប្រាកដយកបោះឆ្នោតឲ្យសេរីយុត្តិធម៌យកកំគៀបសង្កត់កំធ្វើបាបគេអីចង់ឲ្យប្រទេសផ្សេងៗគេយកតម្រាប់តាមអាតម្រូវនយោបាយគៀបសង្កត់ចាប់គេដាក់គុកចឹងអាណាគេធ្វើតាមអាហ្នឹងមានតែប្រទេសគុកនេះដោយភូមិមាសទេដែលគេធ្វើតាមហ្នឹងហ្នឹងឯងខ្ញុំឃើញតែប្រទេសមួយដែលធ្វើតាមហ៊ុនសែនហ្នឹងគឺភូមិមាសហ្នឹងឯងដែលប្លន់អំណាចចេញពីគណៈបកគេឈ្នះឆ្នោតហ្នឹងដោយអង្គសរសៃអង្គសង្គមជាតិឈ្នះឆ្នោតហ្នឹងឯណាអាភូមិមាសហ្នឹងអាមេកងលាំងវាប្លន់យកអំណាចគេហើយចុះគេធ្វើតាមអាហ្នឹងគេធ្វើតាមហ៊ុនសែនដូចហ៊ុនសែនដូចគ្នាចឹងគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតហ៊ុនសែនប្លន់យល់រំលាយគណៈបកគេចោលអាហ្នឹងវាខុសគ្នាហើយចង់ឲ្យគេធ្វើតាមបងប្អូនអាណាគេធ្វើតាមយុទ្ធសាស្ត្រហ្នឹងខ្ញុំជឿថាប្រទេសក្នុងលោកនេះគ្មានអាណាគេយកសម្រាប់តាមអានយោបាយបោកប្រឆោតប្លន់គេចឹងទេបងប្អូនការសេចក្ដីត្រាបានសប្ដាហ៍នេះគឺនយោបាយយុទ្ធឈ្នះបាទគ្រឹះសេនាកាលឆ្នាំ2013បកយុទ្ធចាញ់សង្គ្រោះជាតិកាប់មុខខំអួតទៀតបាទជាការពិតយើងនឹងស្រាប់ហើយបងប្អូនតាំងពី93មកគឺដំបូងឡើយប្រជាជនខ្មែរយើងមិនទាន់មានសារព័ត៌មានមិនទាន់មាន Facebook មិនទាន់មានអីទេ
ជាជនខ្មែរយើងបោះឆ្នោតទម្លាក់ហ៊ុនសែនតាំងពីពេលនឹងបាត់ហើយនឹងគេដឹងថាហ៊ុនសែននឹងគឺជាយកយួនជាជនខ្មែរយើងមិនដែលចូលចិត្តយួនតាំងពីពេលណាមកទេចឹងហើយបានឆ្នាំកើតពលហ៊ុនសែនប្លន់អំណាចធ្វើរដ្ឋបហាក្តោបក្តាប់រហូតតាំងពីពេលនឹងមករៀបចំសម្ព័ន្ធកោជោបរៀបចំតឡាការរៀបចំបលិទ្ធិហ៊ានដើម្បីក្តោបក្តាប់ខ្លួនឯងនឹងប្លន់អំណាចរហូតនឹងមកខ្លួនឯងប្រជានយោបាយឆ្លេះឆ្នេះឲ្យគេរៀបតាមខ្ពើមកបងវាណាគេរៀបតាមនយោបាយឈួតលីលីចឹងទេបាទគេខ្ពើមនឹងវិជ្ជាផាងគេខ្ពើមឬក៏ប្រទេសដែលកំពុងតែមានចំនួនឬក៏សង្គ្រាមស៊ីវិលខ្ញុំគិតថាទស្សនវិជ្ជានយោបាយឆ្នេះឆ្នេះរបស់សម្ដេចតេជោនេះគឺសំខាន់ណាស់ហើយនៅក្នុងតំបន់របស់យើងដូចនៅមីយ៉ាន់ម៉ាកំពុងតែមានស្ថានភាពនេះបើសិនជាភាគីទាំងសងខាងថយក្រោយមួយជំហានម្នាក់ហើយយករូបមន្តដ៏ល្អនៃនយោបាយហើយយើងដែរឃើញថាភាគីហ៊ុនសែនភាគីតកូនហ៊ុននឹងបានថយក្រោយមួយជំហានចរចាជាមួយគណៈបកប្រចាំពីកាលមានតែបង្ក្រាបគេថែមបងប្អូនហើយមកពយល់លុយគេថយមកជំហានម្នាក់បើថយមកជំហានម្នាក់មែនណាបើសេរីមកឲ្យឲ្យអ្នកប្រជាតបតៃវាសិតបោះឆ្នោតមិនបាច់ចាំឲ្យដល់ពេលបោះឆ្នោតគម្រាមកំហែងចាប់មេបកគេដាក់គុកសពបែបយ៉ាងដោយលោកថៃចិត្តាអនុប្រធានគណៈបកភ្លើងទៀតចាប់គ្នាដាក់គុកមុនបោះឆ្នោតឥឡូវសុំចន្ទធីនេះខនតានិយាយរឿងបញ្ហានេះចាប់គ្នាដាក់គុកទៀតហើយឥឡូវនេះសារសម្លេងបែកលេងហ៊ុនសែនចេញមកគម្រាមប្រជាពលរដ្ឋងើបមួយវាយមួយហើយខ្លួនឯងចេះនិយាយអភិសាថយមកជៀនម្នាក់ដើម្បីឈ្នះឈ្នះកើតបងប្អូនអានេះជាសម្ដីឈ្គុតលីលារបស់ពួកតកូនហ៊ុនមកខ្ញុំឆ្ងល់ឆ្ងល់ថាពួកនឹងអាចនិយាយជាងតកើតវាថប់ទៀតណាសម្ដីដែលខុសពីតង្វើដែលយើងធ្វើសម្ដីមកល្អដោយខ្លួនឯងនឹងអស្ចារណាស់ចឹងដល់ពេលតង្វើថោកទៀតបំផុតបងប្អូនតង្វើថោកគឺគ្មានអណាប្រៀបដូចតង្វើពួកហ៊ុនសែនធ្វើសប្ដាហ៍ថ្ងៃនេះមកដាក់លើប្រជាពលរដ្ឋខ្មែរជាជាបាទសម្ដេចតេជោជាជាត្រៃវិស័យខ្ញុំគិតថាគេអាចនឹងរកបាននៅដំណោះស្រាយមួយសម្រាប់ប្រជាជាតិមីយ៉ាន់ម៉ាទាំងមូលបាទដំណើរប្រវត្តិសាស្ត្ររបស់កម្ពុជានៅចុងសតវត្សទី20បានបង្ហាញឲ្យឃើញនូវភាពអាប់អួរខ្លាំងនៅក្នុងសង្គមដោយសារតែជាតិប្រទេសធ្លាក់ទៅក្នុងភ្នំភ្លើងសង្គ្រាមនិងរបបប្រល័យពូជសាសន៍នៅគ្រប់កាលបៈនិងឧបសគ្គនានាទាំងអស់គឺមេដឹកនាំឈ្មោះហ៊ុនសែនរូបនេះមិនដែលរត់ចោលជាតិនិងពរត់ខ្លួននោះឡើយមិនរត់ចោលជាតិមិនរត់ចោលពរត់បងប្អូនបើអំណាចវាលើដៃវាគ្រប់គ្រងបានទាំងអស់ហ្នឹងអាណាគេឈ្គក់ទៅចេះនិយាយជាងការរត់ចោលឥឡូវមើលវាខ្លាំងជាងសម័យពុទ្ធហេតុអីរត់ទៅយូនទៅអីអាហ្នឹងមិនរត់ចោលប្រជាពលរដ្ឋមិនរត់ចោលជាតិទេអាហ្នឹងបើវាខ្លាំងក្រុមកំដាប់ដៃគេហ្នឹងខ្លួនឯងចេះរត់ដែររត់ទៅយូនរត់ប្រាស់យុរត់រួចរួចខ្លួនរត់ដើម្បីរស់ណាមើលអូខ្លួនឯងថារត់ដើម្បីរំដោះប្រទេសខ្មោចគឺជាគម្រោងបាយគម្រោងការរបស់យូនធ្វើអ្វីទាំងអស់បើខ្លាំងជាងសម័យពុទ្ធពុទ្ធខ្លួនឯងរត់ចោលប្រទេសហើយបើចោលថាមកអួតខ្លួនឯងថាមិនដែលរត់ចោលប្រជាពលរដ្ឋចុះបើយើងគ្រប់គ្រងអំណាចគេត្រួតត្រាពីលើជាប់ហើយយើងរត់ទៅណាបើគ្មានបកអណាគ្មានអណាមកវាយផ្ដួលខ្លួនហ្នឹងយើងចាំរត់ចោលប្រទេសចុះនិយាយឈួតចឹងដែរអានេះអ្វីដែលគេនិយាយហ្នឹងគេចង់អួតថាគេមិនរត់ចោលប្រជាពលរដ្ឋដោយគេចង់ផ្ដោតទៅលើដោយគណៈបកប្រឆាំងចឹងណាបងប្អូនអាននេះយើងស្ដាប់ទៅវាហួសចិត្តអ្វីដែលគេនិយាយហ្នឹងបើយើងជាអ្នកគ្រប់គ្រងប្រទេសហើយយើងចាំបាច់រត់ចោលរត់ចោលស្រុកថាអីធ្វើការសម័យខ្មែរផងមករត់ចោលស្រុកអ
មកពីរតនាលុយចានអាលុយហ្នឹងវាចុះអំណាចលើដៃវារតនាលុយលុយវាពេញដៃហើយបាទអាខ្លះហ្នឹងវាជាការពិតបាទក៏ចង់និយាយថាក្រាញអំណាចហ្នឹងហើយបើអំណាចវាកាន់ពេញដៃអាណារត់ចោលស្រុកយើងរត់ទៅស្រុកក៏យើងតើមានគេវាយតើមានគេត្រួតត្រាបានយើងរត់ចោលស្រុកសម្ដេចតេជោក៏មានការតស៊ូសម្បើមកមិនរត់ចោលជាតិមាតុភូមិដោយអ្នកដឹកនាំខ្លះមួយចំនួនសិតទៅរត់ចោលជាតិមាតុភូមិហើយពេលណាចូលលំបាកហៅគាត់មកនិយាយនេះចេញមកទៅនិយាយទៅកានេះគឺហើយភ្លេចខ្លួនណាមិនរត់ចោលស្រុកមិនរត់ចោលដោយគណៈបកខ្លះឥឡូវយើងសួរហ៊ុនសែនទៅហេតុអីបែប7លើកប្រកាសខ្លួនឯងរត់ទៅយូនចុះអាហ្នឹងវាយ៉ាងម៉េចអាហ្នឹងមិនរត់ចោលស្រុកទេហើយបើខ្លាំងហើយតែមិនតតាំងជាមួយយូនលើគេចង់និយាយបដោតទៅលោកសំរងស៊ីឥឡូវបើហ៊ុនសែនមិនតាមចាប់គេមិនធ្វើបាបគេនរណាគេរត់ចោលស្រុកបើយើងគោរពច្បាប់គេទៅបើយើងធ្វើតាមច្បាប់រដ្ឋធម្មនុញ្ញយើងមានប្រជាធិបតេយ្យគណៈបកប្រឆាំងមានសិទ្ធិបោះឆ្នោតទៅអាណាគេរត់ចោលស្រុកបើយើងតាមចាប់គេតាមធ្វើបាបគេសុបែបយ៉ាងដោយលោកឃឹមសុខាអីឃើញទេបើគុំតើគាត់ចាប់គេដាក់គុកសុបែបយ៉ាងក្លែងនឹងហើយមានលោកឃឹមសុខាគាត់រត់មិនកើតអាក្លែងនឹងអាក្លែងនេះយុធបាបគេអញ្ចឹងហើយមកឲ្យមកនិយាយថាគេមិនរត់ចោលស្រុកដល់ហ៊ុនសែនខ្លាំងអីសម័យពុទ្ធខ្លួនឯងក៏រត់ចោលស្រុកដែរបាទខ្លាំងណាស់ជាយេយេនេះខ្ញុំមិនដឹងមិនឯងឃើញគាត់ទេគាត់ឈ្មោះចំទៀវបណ្ឌិតសភាចាក្លោធីតាបាទហ្នឹងហើយគាត់ឈ្មោះបណ្ឌិតហើយសត្វបណ្ឌិតហើយនិយាយមកឈ្មោះឈ្មោះទាំងសត្វបណ្ឌិតហើយបាទមិនរត់ចោលស្រុកអាហ្នឹងគេហៅថាបណ្ឌិតអញ្ចឹងពាក្យថាសន្តិភាពពាក្យថាសុខដុមរមនាពាក្យថាប្រជាធិបតេយ្យមិនមែនជាពាក្យងាយទេបន្តថាចេះច្បាប់ឲ្យបាន80ទៅ90%មនុស្សចឹងតែអ្វីៗលំបាកណាស់ដើម្បីឲ្យមនុស្សចេះគេបងប្អូនពលករមកថើបស្ពល់ជនបដិការឬអូបទេឥឡូវអត់ឥឡូវការងារអត់ធ្វើទេឥឡូវគិតយ៉ាងម៉េចគិតយ៉ាងម៉េចហើយប្រជាធិបតេយ្យដោយលោកយាយនឹងនិយាយចឹងគេថាមិនងាយពិបាកនឹងចេះ70-80%ឥឡូវយើងសួរថាពួកតកូលហ៊ុននឹងចេះច្បាប់ប្រជាធិបតេយ្យហ្នឹងមកពីណាបាទឃើញប្រជាធិបតេយ្យហ្នឹងចេញមកពីប្រទេសលោកខាងលិចតខ្មែរមានប្រជាធិបតេយ្យមានកាលណាមកជាចាស់នឹងគាត់ខ្វាក់គូទេបាទនៅកែគ្រីស្ណាកងស្រីរាតបុរិទ្ធបាទជួនឡាយថ្ងៃទី5ទី6ជួនឡាយ97បាទហ៊ុនសែននៅសុកយួនបាទហ្នឹងហុនសែនរត់ចោលស្រុកហ្នឹងហ៊ុនសែនអួតអីសន្តិភាពហ្នឹងមិនរត់ទៅមិនរត់ទៅសុំយួនអានេះគេរត់ទៅសុំយួនគេឲ្យកងទ័ពគេធ្វើរដ្ឋបាលវាយប្រំរំគណៈបកហ្វាន់សពេចហ្នឹងហើយមកពីមេដឹកនាំរបស់ខ្មែរយើងគឺតកូលនរោត្តមហ្នឹងចោមសៀតបាទឲ្យហ៊ុនសែនផ្លន់អំណាចបានគេផ្លន់អំណាចឲ្យចូលទៅធ្វើការជាមួយគេទៀតបងប្អូនអាហ្នឹងវាថោកទាបពេកទេណាបាទបំណុលជីវិតរបស់ប្រកម្មខុសខ្លួនឯងតម្រាក់ដាក់ឲ្យគេបាទបាទសូមឲ្យអ្នកសិក្សាច្បាប់នឹងឲ្យច្បាស់លាស់ដោយសម្ដេចយករដ្ឋមន្ត្រីបន្តវេនរាល់ថ្ងៃលោកថាចេះអីនេះបងប្អូនអាកន្លែងទាំងវើអស់នេះដែលតយករដ្ឋមន្ត្រីមកចាញ់លុយគេតែបងប្អូនអានោះជារឿងទៅវើថោកទៀតអាការពិតអ្នកមើលជំងឺមើលអីនេះយើងត្រូវមានប្រព័ន្ធសុខាភិបាលដែលយើងរៀបចំឲ្យប្រជាប្រដ្ឋទូទៅមានសិទ្ធិព្យាបាលជំងឺមិនមែនថាយើងអានយោរដ្ឋមន្ត្រីនេះមានលុយមកចាយគេទេត
តើប្រាក់ខែប៉ុន្មានដែលមកចែកគេអស់ហ្នឹងខ្ញុំឆ្ងល់ហ្នឹងបងប្អូនបងប្អូនខ្មែរមើលមិនឃើញអាកន្លែងអាទាំងវើថោកទៀតតើទៅវើក្បត់ប្រជាពលរដ្ឋកន្លែងហ្នឹងលួចលុយរត់លួចលុយប្រជាពលរដ្ឋអាលុយពុកអាលុយហ្នឹងធ្វើហើយក៏យកអាលុយតិចតួចហ្នឹងមកចែកបងប្អូនវិញដើម្បីឲ្យបងប្អូនគ្រប់គ្រងឲ្យមើលឃើញថាអូមេដឹកនាំចិត្តណោះវាមិនមែនទេមេដឹកនាំចិត្តល្អគេត្រូវបង្កើតច្បាប់ជាប្រព័ន្ធប្រជាពលរដ្ឋខ្មែរទូទៅទាំងក្រទាំងមានទទួលបានសេវាកម្មព្យាបាលសពបែបយ៉ាងទាំងអស់អាហ្នឹងហើយបានគេហៅថាជួយដល់ប្រជាពលរដ្ឋមិនមែនយើងមកជួយអាគេ100 200នៅពេលដែលគេគ្រោះថ្នាក់តិចតួចហ្នឹងមកអួតថាខ្លួនឯងជាមេដឹកនាំល្អអត់ទេបងប្អូនអានេះជាការទិញទឹកចិត្តមួយអាក្រក់ណាស់បងប្អូនប្រជាពលរដ្ឋខ្មែរគួរតែមើលកន្លែងហ្នឹងអារឿងគេឲ្យលុយគេឲ្យអីហ្នឹងជាទង្វើទិញទឹកចិត្តឯងនៅស្រុកគេនេះគ្មានមេដឹកនាំណាគេធ្វើចឹងអាហ្នឹងជាទង្វើថោកទាបគេមើលងាយយើងគេមើលងាយប្រជាពលរដ្ឋណាពេលដែលមេដឹកនាំធ្វើចឹងដាក់ប្រជាពលរដ្ឋជារឿងដែលអាក្រក់បំផុតបាទឯចែបកាត់រៀនបកាត់ប្រឡងឲ្យប្រឡងឲ្យបកាត់បានធ្វើការបកាត់ខំជាសេះមើលផ្កាហ្នឹងតែផ្កាលេងទាំងគឺអត់បានជោគជ័យអីទេរឿងមួយដែលពិភពលោកស្គាល់សរសើរចំពោះកម្ពុជាដែលអាចធ្វើបាននោះគឺការផ្ទេរអំណាចដោយសន្តិវិធីដោយរលូននិងស្ថិរភាពនយោបាយការផ្ទេរអំណាចបែបនេះមិនធ្លាប់មានឡើយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាអូហើយងាប់ហើយបងប្អូនខ្ញុំស្គាល់យើងនិយាយថាផ្ទេរអំណាចដោយសន្តិវិធីដោយអត់មានការសង្គ្រាមបងប្អូនថាភាសានេះខ្ញុំជាក្បាលខ្ញុំហួសចិត្តវិញចឹងអានេះវាផ្ទេរអំណាចពីឪវាមកកូនវាហ្នឹងហើយវាថាហ្នឹងផ្ទេរអំណាចដោយសន្តិវិធីដោយអត់មានអូខ្ញុំហួសចិត្តនិយាយខ្ញុំនិយាយឱកាសបងប្អូនខ្ញុំមកយើងបញ្ចប់ស្ដាប់វីដេអូហ្នឹងចុះមើលកក់ឈាមងាប់អ្នកដែលស្ដាប់មួយអានេះគេហៅថាផ្ទេរអំណាចដោយសន្តិវិធីដែរបងប្អូនអាខ្លួនឯងប្លន់អំណាចគេអាខ្លួនឯងបដូររលំរំលែកបាក់គេហើយប្លន់សន្លឹកឆ្នោតហើយបានផ្ទេរអំណាចទីអើមកកូនហើយអួតប្រាប់គេថាយុទ្ធសាស្ត្រល្អក្នុងពិភពលោកវាមិនដែលមានទេអំណាចដោយសន្តិវិធីឲ្យសន្តិវិធីពីអើមកកូនបងប្អូនអាហ្នឹងចេះនិយាយចឹងកើតទេគេផ្ទេរអំណាចលុះត្រាតែគេបោះឆ្នោតប្រជាជនគេជ្រើសរើសអ្នកណាគេបោះឆ្នោតបាក់ណាបាក់នឹងឈ្នះបាក់នឹងចូលមកដឹកនាំក្នុងជួររដ្ឋាភិបាលអាហ្នឹងគេហៅផ្ទេរអំណាចប៉ុន្តែនេះវាផ្ទេរអំណាចឯងវាបាក់វាដឹកនាំកដែលហ្នឹងវាខំថាផ្លាផ្ទេរអំណាចផ្ទេរអំណាចពីអ៊ូតកូនហ្នឹងអាហ្នឹងវាអួតថាវាផ្ទេរអំណាចដែរបងប្អូនអូងាប់បាត់ហើយហើយបងប្អូនអើយខាងស្រុកខ្មែរយើងប្រជាពលរដ្ឋខ្មែរស្ដាប់ឮយើងកក់ឈាមកូនឈាមងាប់ហ្នឹងនៅភាសារបស់មេដឹកនាំដល់ថោកទាបនិយាយមូលបង្កាច់ម្លឹងបងប្អូនតើយើងអាចត្រង់ត្រោបានទេហើយការរស់នៅក្នុងប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃតើមានសន្តិភាពនយោបាយដោយពួកវានិយាយក្នុងរយៈពេល500ឆ្នាំនេះមានតាហ៊ុនសែននេះតែខ្លាំងក្លាជាងគេអូខ្ញុំមិនដឹងនិយាយមិនបងប្អូនបើនិយាយបោកគេឡើងហួសចិត្តដល់ហ្នឹងនិយាយអត់ចេះខ្មាស់គេនិយាយដោយគ្មានអៀនខ្មាស់អាកន្លែងហ្នឹងខ្ញុំឆ្ងល់មែនទែនបើថាក្រុមហ៊ុនមួយទៅអើផ្ទៃអំណាចមកកូនវាត្រូវអាហ្នឹងជាទ្រព្យសម្បត្តិរបស់យើងខំរកស៊ីបានយើងមិនអាចផ្ទៃគេបានទេយើងផ្ទៃមកកូនយើងផ្ទៃសន្តិវិធីគឺអាហ្នឹងមកឆាំងយើងអាហ្នឹងជាទ្រព្យសម្បត្តិរបស់យើងប៉ុន្តែនេះប្រទេសជាតិមួយទាំងមូលយើងច្បាប់ប្រជាធិបតេយ្យពលរដ្ឋខ្មែរទាំងអស់មានសិទ្ធិធ្វើបកនយោបាយមានសិទ្ធិចូលឈ្មោះគេបោះឆ្នោតប្រជាពលរដ្ឋខ្មែរទូទៅអ្នកណាក៏មានសិទ្ធិដឹកចូលជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសបានដែរប៉ុន្តែអាការផ្ទេរអំណាចរបស់ហ៊ុនសែននេះយើងមិននិយាយថាផ្ទេរអំណាចដោយសន្តិវិធីដោយគ្មានទេក្នុងប្រវត្តិសាស្ត្រកម្ពុជាគ្មានទេក្នុងប្រវត្តិសាស្ត្រពិភពលោក
វថោកទាបបំផុតបងប្អូនអានេះបោកបោកសាហាវម្លេះបងប្អូនខ្ញុំនឹងរកជុំចាក់ដល់ជ្រៃខ្ញុំដកដែរខ្ញុំជុំចាក់អើយខ្ញុំនឹងខ្ញុំស្ដាប់ទៅវាជ្រៃវាទៅរួចវាចង់ក្អួតបងប្អូនដល់និយាយទាំងងីកងើលអួតប្រាប់គេអញ្ចឹងហើយពួកអ្នកគ្រប់គ្រងនោះផ្ទះដៃប្រាវបងប្អូនអើយងាប់ហើយខ្ញុំអានឹងបတ်យូការបស់គេខ្ញុំគាត់តែចង់មកឲ្យផ្ដល់ជាមតិបងប្អូនគិតថាតើនេះជាទាំងវើត្រឹមត្រូវឬអត់ដែលអ្វីដែលហ៊ុនសែនបានធ្វើនោះបាទអូខេបងប្អូនថ្ងៃនេះយើងម្នាក់ឯងយើងផ្សាយតែមួយម៉ោងកន្លះបានហើយយើងខ្ញុំអាចខមមិនបងប្អូនតិចចុះហើយយើងនឹងបកស្រាយទាំងអស់គ្នាខ្ញុំមិនចប់កັບផ្សាយចំណានផតនេះហើយភាសាមានតម្លៃរបស់របបដែលចូលអ្នកផ្សាយព័ត៌មានដឹងតែយកលុយទេបាទខ្ញុំជឿថាក្នុងជួរគណៈបកប្រជាជនហ្នឹងគឺយើងដឹងហើយថាមានអ្នកដែលតស៊ូចំណន់ហ៊ុនសែនហ្នឹងស្ដាប់ឮអញ្ចឹងទៅមិនដឹងនិយាយគាត់ក្អួតឈាមយ៉ាងណាហ្នឹងបងប្អូនខ្ញុំមានដែលមេតបតាហ៊ានដែលចំនួនមុនមួយចំនួនហ្នឹងក៏តាក់ទងមកខ្ញុំមកថាតាក់មាននារាពេញចិត្តពួកតកខ្លួនហ្នឹងហើយតកខ្លួនអត់ដឹងខ្លួនថាក្នុងជួរតបខ្លួនឯងអត់មាននារាដែលគ្រប់គ្រងឯងដោយសារតែរងចាំឱកាសណាមួយពួកគាត់និយាយចឹងមករងចាំឱកាសធនអំនីរបបនេះគេដូរហើយគេហៅរបបបោកបាទធន MDK ថារបបនេះគេដូររបបបោកគឹមឡងលីអត់ឌីដូគីអូគាត់ផ្សាយយល់ខ្ញុំអត់យល់ទេបាទប៉ុលវេត្រូពោសកម្មថ្ងៃមួយពួកអាមីសាព័រមានអស់នឹងសុំតែជួបអាអង្គញាស៊ីណារីទើបពួកវាដឹងរសជាតិរបបឈ្នះឈ្នះរបស់អូសម្ដេចម៉ែពួកវាបាទហ្នឹងហើយបើអង្គញាស្រីស៊ីណាហ្នឹងបានរបបសន្តិភាពទឹកប្រកបមកនីតិណាឲ្យសមមុខសម្រាប់បកពួកគណៈបតិជនហើយនឹងជាប្រដ្ឋខ្មែរមិនព្រមក្រោកឡើងប្រឆាំងនឹងតកោហ៊ុនហ្នឹងយើងបោះឆ្នោតឲ្យគេដឹកនាំរហូតគឺនយោបាយគេឥឡូវគេទឹកគ្រប់គ្រងបានទាំងអស់ហើយបងប្អូនបើយើងនៅតែអញ្ចឹងទៀតគឺគេចេញមកសារព័ត៌មានគេចេញឯកសារបទយកការគេមកគេថាគេខ្លាហានរហូតគេដឹកនាំប្រទេសជាតិរីចម្រើនរហូតឲ្យយើងក្រចឹងងាប់ដែលដ្របបាយស៊ីម៉ានហោះគេមកនិយាយចឹងទៀតតើយើងឈឺចិត្តទេយើងជាម្ចាស់ប្រទេសបាទច្បាស់ទៅចូលមកដែរមុនហ្នឹងបាទលើផែកំពុងមើលកំពុងស្ដាប់បានអត់នឹងខមមិនតហ្នឹងហើយលាក់ថ្មកូនអូខេបងប្អូនឥឡូវប៉ុណ្្នឹងចុះខ្ញុំអត់មានអីតទៀតទេពីព្រោះបើយើងចាក់វីដេអូនឹងបន្តទៀតនឹងមានការកក់ឈាមយើងធុញទ្រាន់យើងនឹងព្រោះអ្វីដែលវានិយាយគឺហួសការពិតដែលយើងបានជួបប្រទេសហ្នឹងហើយបងប្អូនឥឡូវយើងបញ្ចប់កັບផ្សាយប៉ុណ្្នឹងសោះបាទ